ហើយឆ្លងឆ្នាំហើយហើយប៉ុន្តែសម្រស់ណាវាអត់ឡើងតាមឆ្នាំសោះគិតទៅមនុស្សនេះវាលាក់មិនដឹងយកឆ្កាមិនកើតអាយុច្រើនតែព្រមចាស់ចំណាស់ចំណាស់តែមិត្តភក្តិខ្ញុំអ្នកហេតុការមួយខ្ញុំអីហ្នឹងគេឆ្លងឆ្នាំហើយមិនថាចូលឆ្នាំសកលឬចូលឆ្នាំខ្មែរចូលឆ្នាំចិនទេចូលឆ្នាំភ្លាមគេចាស់ភ្លាមខ្ញុំវិញសម្រស់ទេនិយាយថាស្អាតគ្រប់រំរងវំជឿមើលនេះអានេះថតវីដេអូមានរូបស្លឹកនេះស្អាតប៉ុណ្ណាស្អាតគ្មានកែស្អាតគ្មានកុននេះកាមេរ៉ា iPhone 15 Pro Max ស្រីនទៀតអត់មានកែមានកុនទេស្អាតទេស្អាតនឹងស្អាតប្លែកស្អាតយំអស់អត់ដូចអ្នកធ្វើការមួយខ្ញុំទេខ្ញុំនិយាយមែននិយាយដើរដែរមិនអួតខ្លួនឯងសារគេអះមានទេមានអួតខ្លួនឯងផ្អើបគេទេគេនៅសំបែសលេងខ្លះក៏ខ្ញុំនិយាយផ្ទាល់ហ្មងគឺសារហ្មងនិយាយមែនអាយុនេះអាយុ10 18ហ្នឹងបាន18ជិត18គុណ2ហើយអញ្ចឹងមិនធម្មតា30ជាងឯងប៉ុន្តែសម្រស់អ្នក40ជាងនៅតែមិនស្មើខ្ញុំអះមែនទេអ្នក20ជាងក៏មិនស្មើខ្ញុំចង់និយាយអញ្ចឹង។